សូមបងប្អូនជួយចុច Subscribe ឬកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីចាសសូមជម្រាបសួរអស់លោកលោកស្រីស្វាគមន៍មកកាន់ Channel YouTube MTT នៅពេលនេះសូមជួបនៅព័ត៌មានសិល្បៈ Eva Lane Style Play Play សក់ខ្លីខោអាវចម្រុះពណ៌មើលសឹងតែមិនស្គាល់ការពិពេថ្មីថ្មីនេះតារាចម្រៀងប្រចាំផលិតកម្ម Sunday បានធ្វើឲ្យប្រិមិត្តនិងអ្នកគ្រប់គ្រងជាច្រើនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយរូបនាងតុបតែងខ្លួនស្ទាយប្លែកប្លែកសក់ខ្លីខោអាវចម្រុះពណ៌ដែលធ្វើឲ្យបងប្អូនទូសំណើចមើលទៅសឹងតែមិនស្គាល់យ៉ាងណាមិញតារាស្រីរូបនេះហាក់នៅតែទទួលបានចំណាប់អារម្មណ៍តាមរយៈកាយវិការក្រមិចក្រមើមរបស់នាងដែលមានមហាជនជាច្រើនហាក់ចង់ដឹងចង់ឃើញនៅបទចម្រៀងថ្មីដែលជាដើមហេតុធ្វើឲ្យនាងតុបតែងខ្លួនបែបនេះពេលនេះ MV ចម្រៀងដែលបងប្អូនកំពុងតែទន្ទឹងរង់ចាំបានចេញជាផ្លូវការហើយដែលមានចំណងជើងថាធ្វើអញ្ចឹងបានទៀតដោយនិពន្ធបទភ្លេងដោយលោកថាភ្លេងនិពន្ធទំនុកច្រៀងរូសាអែមជាមួយនឹងការដឹកនាំយ៉ាងប៉ិនប្រសប់ពីភីរាយដែលធ្វើ MV មួយបទនេះទទួលបានការចាប់អារម្មណ៍ជាខ្លាំងបងប្អូនដែលបានទស្សនា MV មួយបទនេះហើយមុខជាសើចចាជ្រួញច្រើនភ្លីមិនខានព្រោះតែតារាចម្រៀងស្រីអ៊ីវ៉ាហាក់ប៉ិនប្រសប់សម្ដែងជាខ្លាំងចាស់មិនត្រឹមតែតែងខ្លួនប្លែកនោះទេគឺកាយវិការនឹងកំប្លែងទៀតផងចាអញ្ចឹងបទចម្រៀងរបស់កញ្ញាអេវ៉ាដែលត្រៀមនឹងទទួលចាឆ្នាំថ្មីចាបានចេញជា MV ហើយអញ្ចឹងចង់ដឹងថាតើភាពកម្រិតកម្រំរបស់គាត់បែបណាដែរជាមួយនឹងបទចម្រៀងបទនេះដែលធ្វើឲ្យមានការចាប់អារម្មណ៍ខ្លាំងនោះលោកអ្នកអាចតាមដានទស្សនាបានចាតែមានចំណងជើងថាធ្វើអញ្ចឹងបានទៀតចាព័ត៌មានជាបន្តទៀតនេះដែរគឺដាក់ចំណងជើងថាចិននិរតគឺក្តាប់បានឱកាសធំចេញប្រកួតដាច់ព្រាត់កម្មវិធីទឹកត្រជាកម្មនៅប្រទេសម៉ាឡេស៊ីអតីតពិធីការនីកម្មវិធីទូរទស្សន៍ដល់3អ្នកនាងចិននិរតបានដកខ្លួនឃ្លាតឆ្ងាយពីសិល្បៈក្រោយបែកធ្លាយថាថៅកែស្រីហាងសម្ផស្ស EM Beauty Center ប៉ុន្តែយូរយូរម្ដងគេឃើញតារាស្រីរូបនេះលេចមុខជាមួយនឹងទង្វើសប្បុរសដែលការចូលរួមជួយដល់ជនទុរគតដែលគ្មានទីពឹងរំលេចពីបាត់មុខពីសិល្បៈហោទៅស្រវែងពង្រឹងអាជីពនេះស្រាប់តែថ្មីថ្មីនេះចេននិរតបានប្រាប់ឲ្យអ្នកដឹងពីដំណឹងដ៏គួរឲ្យសាទរតាមរយៈលោកសុវុធីនិពន្ធនាយកអង្គភាពតារាញូថានាងបានក្លាយជាបេក្ខភាពវគ្គផ្ដាច់ប្រត់មួយនៅទៅចូលរួមប្រកួតប្រជែងក្នុងកម្មវិធីដែលរៀបចំដោយសហព័ន្ធទឹកត្រជាកម្មកម្ពុជានិងសមាគមទឹកត្រជាកម្មអាស៊ីអាគ្នេយ៍នៅទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីនៅថ្ងៃ24មេសាខាងមុខនេះហើយចេននិរតបានប្រលំអិតដោយរំភើបថាកម្មវិធីនេះត្រូវបានគេផ្ដោតសំខាន់ទៅលើស្ត្រីជាមេដាដែលមានបុត្រតែនៅមានសម្រស់គួរគាប់ភ្ជាប់ដល់សុខភាពល្អព្រោះការប្រើប្រាស់នៅផលិតផលទឹកត្រជាកម្មហើយនាងជាបេក្ខជនដែលត្រូវចម្រាញ់ចេញពីបេក្ខជនជាច្រើនរហូតទទួលបានសិទ្ធិទៅចូលរួមក្រោមការឧបត្ថម្ភទំនប់បម្រុងទាំងស្រុងដោយក្រុមហ៊ុន Belize Product Co Ltd ម្ចាស់ហាងទឹកត្រជាកម្ម Burness House បង្កើតឡើងតាំងពីឆ្នាំ2005មកម្ល៉េះជានិរន្តរ៍ក៏បានបន្ថែមថាបើទោះបីជាការប្រកួតនេះជាការរៀបចំលើកទី1ក្តីប៉ុន្តែនាងពិតជាមានក្តីរំភើបនិងប្រាជ្ញាដើម្បីជ័យលើកទី2ឲ្យបានព័ត៌មានមួយទៀតគឺដាក់ចំណងជើងថាថៃនរៈវិទូទទួលឱកាសសាងខ្លួនលើវិថីសិល្បៈក្រោយលោកអន្តៈគ្រឿងញៀនចលនាបានជ្រាបហើយថាអតីត Fresh Boy លេខ1ប្រចាំឆ្នាំ2016លោកថៃនរៈវិទូដែលរងអាស្រូវចាប់ពន្ធនាគារពាក់ព័ន្ធនឹងរឿងជួញដូរគ្រឿងញៀននោះកាលពីពេលថ្មីៗនេះបានបង្ហាបឲ្យទស្សនិកជនដឹងពីចេតនារបស់ខ្លួនក្នុងការចូលប្រឡូកសិល្បៈជាថ្មីគណៈមហាជនភិជាច្រើនក៏បានប្រកាសស្វាគមន៍ត្បិតទេពកោសលសិល្បៈកូនប្រុសរបស់លោកថៃនរៈសត្យារូបនេះមិនធម្មតានោះឡើយជុំវិញរឿងដំណឹងចូលសិល្បៈនេះត្រូវបានគេឲ្យអ្នកដឹកនាំវ័យក្មេងរបស់ផលិតកម្មថោនលោករិទ្ធអូមេហ្គាបង្ហើបឲ្យសារព័ត៌មានដឹងពីដំណឹងដ៏រីករាយថាមនុស្សមិនមែនជាទេវតាអ្នកណាមិនធ្លាប់ខុសសំខាន់គឺចេះកែប្រែនិងទទួលកំហុសថ្ងៃថ្មីនៅរោងចក្រអ្នកជំនាញទូនឹងខ្លាចជាទូប្រុសក្នុង short film របស់ខ្ញុំឆាប់ៗនេះដែលនឹងចាប់ផ្ដើមថតនៅពេលចូលឆ្នាំហើយសេះមួយបើបងប្អូនគាំទ្រនិងចង់ឃើញគាត់ត្រឡប់មកកាន់សិល្បៈវិញ
ចាចាំបន្តពីតទៅទៅនឹងរឿងរ៉ាវគ្រឿងញៀនចាឥឡូវនេះដែរក៏មានឱកាសបង្ហើបថ្មីថាលោកនឹងឈានចូលសិល្បៈវិញតាមរយៈផលិតកម្មថោនដែលថតជា short film ចាឲ្យផលិតកម្មចឹងដូច្នេះបងប្អូនមួយចំនួននៅតែតែគាំទ្រគាត់ប្រហែលជាតន្ទឹងចង់ដឹងចាចង់ដឹងថាតើវីដេអូថ្មីដែលគាត់នឹងចាប់ដើមថតសារជាថ្មីនោះចាតទៅទៅនឹងអ្វីចាចឹងឥឡូវនេះដែរយើងក៏លើកមកមើលព័ត៌មានទាក់ទងទៅនឹងសង្គមយើងវិញម្ដងចាដែលដាក់ចំណងជើងថានោះធ្ងន់ក៏ហើយចាលោកអង្គការហ៊ុនជាថាមិនអោយនារីលក់លេឌីលកំណត់ខ្មែររួចពីសំណាញ់ច្បាប់រឿងរ៉ាវដ៏ក្តៅក្រគុកនៅក្នុងបណ្ដាញសង្គម Facebook ផ្ដើមពីនារីលក់ផលិតផលតុបតែងទាំងរូបសម្ផស្សស្រស់ស្អាតបានចេញប្រមាថមកលើពូជសាសន៍ខ្មែរកប់កប់មាត់ធ្វើឲ្យមហាជនជាច្រើនមានការមិនពេញចិត្តយ៉ាងណាមិញលោកអង្គការហ៊ុនជាបន្តពីបានឃើញវីដេអូនេះហើយនៅមិនសុខក៏បានបង្ហោះសារថាទំនាក់លេខមកបងប្អូនខ្មែរជួយគាត់ឆាប់បានទៅកន្លែងដែលគាត់ប្រាថ្នាខ្ញុំនៅមិនស្ងៀមទេនៅពេលដែលគាត់ចេញប្រមាថធ្ងន់ធ្ងរមកលើជនជាតិខ្មែរបែបនេះអូនគួរយល់ផងថាជាតិសាសន៍ណាក៏មានមនុស្សល្អនិងមនុស្សអាក្រក់តែសូមកុំមើលងាយតែមនុស្សអាក្រក់កុំមើលឃើញតែមនុស្សអាក្រក់ពេកព្រោះក្នុងនោះអាចជាឪពុកបងប្អូននិងជាអ្នកដែលជួយជីវិតបងប្អូនដូចជាពេទ្យជាដើមក្នុងនោះផងដែរអង្គការហ៊ុនជាក៏បានបន្តទៀតថាថ្ងៃចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរក៏ឈានចិត្តចូលមកដល់ហើយបងប្អូនខ្មែរទាំងអស់សុទ្ធតែចង់បានពរជ័យសិរីមង្គលនិងសុខសប្បាយពីទេវតាឆ្នាំថ្មីតែបុគ្គលម្នាក់នេះបែរជាចេះប្រមាថពូជសាសន៍ខ្មែរនិងជាពិសេសថាប្រុសខ្មែរ 70% សុទ្ធតែជាប់គុកនិងធ្វើជាអ្នកបម្រើឲ្យជាតិសាសន៍ផ្សេងៗនេះជាការប្រមាថថ្មីមួយដែលប្រជាជនខ្មែរទាំងអស់មិនអាចទទួលយកបានខ្ញុំសង្ឃឹមថាសមត្ថកិច្ចនៃពាក់ព័ន្ធមានវិធានការទៅលើរូបគាត់ដើម្បីកុំឲ្យបងប្អូនខ្មែរយើងរៀនស្អប់ខ្ពើមជាតិសាសន៍ឯទៀតក្រៅពីជាតិសាសន៍ខ្មែរគ្មានអ្នកណាមកស្រឡាញ់ខ្មែរយើងពិតនោះទេសាមគ្គីខ្មែរឈ្នះបែកបាក់ខ្មែរចាញ់ពីខ្ញុំបាទហ៊ុនជាចា៎ចា៎នេះគឺតកតងទៅនឹងរឿងរ៉ាវចាញ់ចឹងមិនដឹងថាតើគាត់នឹងទទួលបានលទ្ធផលដូចចំបៃខ្មៅដែរឬក៏យ៉ាងណានោះទេចា៎តែតកតងទៅនឹងការជេរប្រមាថនៅពូជសាសន៍ខ្មែរនេះចា៎ចឹងព័ត៌មានជើងមួយទៀតនេះដែរគឺដាក់ចំណងជើងថាគំនិតទាន់សម័យសកលវិទ្យាល័យចា៎ពោសាត់សង្កាសនៅវិទ្យាល័យពោសាត់គឺលែងសុទ្ធតែឲ្យសិស្សដើរម៉ូតកម្រនឹងឃើញដើម្បីអបអរពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរឆ្នាំ2019នេះគេឃើញមានសង្ក្រានស្ទើរគ្រប់ទីកន្លែងក្នុងនោះមានទាំងថ្នាក់ខេត្តរហូតដល់កម្រិតសាលាវិទ្យាល័យពោធិ៍សាត់ក្នុងចំណោមគ្រឹះស្ថានអប់រំរបស់រដ្ឋជាច្រើនដែលបានប្រារព្ធកម្មវិធីសង្ក្រាននេះបានធ្វើឲ្យមានការចាប់អារម្មណ៍ខ្លាំងជាមួយនឹងការបញ្ចូលសិល្បៈច្រើនទម្រង់នៅក្នុងកម្មវិធីរបស់វិទ្យាល័យខាងលើបើគេឃើញមានភាពខុសប្លែកពីសង្ក្រានទូទៅដោយសារតែក្នុងនោះវិទ្យាល័យពោធិ៍សាត់បានដាក់បញ្ចូលកម្មវិធីសិល្បៈជាច្រើនដែលមានដូចជាតន្ត្រីរាំវង់និងពិសេសការដើរបង្ហាញម៉ូដថែមទៀតដែលជាសកម្មភាពកម្របានឃើញនៅក្នុងកម្មវិធីកំសាន្តកម្រិតវិទ្យាល័យបែបនេះតាមទំព័រ Facebook របស់វិទ្យាល័យពោធិ៍សាត់បានដឹងថាការដើរបង្ហាញម៉ូដនេះគឺឆ្លុះបញ្ចាំងអំពីសម្លៀកបំពាក់ខ្មែរគ្រប់សម័យកាលអញ្ចឹងយើងអាចទស្សនាបានចាតាមរយៈរូបភាពចាប៉ុន្មានសន្លឹកនេះដែលបង្ហាញអំពីការដើរបង្ហាញម៉ូដចារបស់បងប្អូននៅវិទ្យាល័យពោធិ៍សាត់ចាអញ្ចឹងឥឡូវដែរយើងបន្តជាមួយនឹងព័ត៌មានជើងមួយទៀតតើតំទៅនឹងតារាថៃវិញម្ដងដែលដាក់ចំណងជើងថាស្អាតមើលតែសងតែមិនស្គាល់នៅពេលដែល Kimberly ផាត់មុខតាម Lisa ក្រុម Blackpink នៅក្នុងបទ Kill This Love កាលពីពេលថ្មីៗនេះតារាសម្ដែងលំដាប់ជួរមុខប្រចាំប្រទេសថៃគឺនាង Kimberly បានធ្វើឲ្យអ្នកគាំទ្ររបស់ខ្លួនចាប់អារម្មណ៍ខ្លាំងមែនទែនក្រោយឃើញនាងបង្ហោះរូបប៉ុន្មានសន្លឹកបង្ហាញពីការផាត់មុខស្ទីលបែបថ្មីដែលនាងមិនដែលធ្វើពីមុនមកនោះទេនៅក្នុងនោះដែរនាងគីមបលីបានបង្ហោះដោយភ្ជាប់ជាមួយនឹង caption ថារាំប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 ំដែលធ្វើឲ្យអ្នកគ្រប់គ្រងស្ទើរតែគិតថា style ផាត់មុខប្លែកនេះគីមបលីប្រកាសជាផាត់តាមនាង Lisa នៅក្នុងក្រុម Blackpink ក្នុងបទ Kill This Love ជាមិនខាននោះទេមិនត្រឹមតែប៉ុណ្ណោះអ្នកគ្រប់គ្រងសង្កេតឃើញថាក៏មានតារាល្បីៗស្រីមួយចំនួនបានចូលមក comment ដូចជា Theo ដែលបានសរសេរថា Lisa ចម្លែកឯ Mickey សាស្រីវិញគឺបានសរសេរសរសើរ Kimberly ថាឯងពិតជាមើលទៅដូច Lisa ណាស់
យ៉ាងណាក្តីចំពោះអ្នកគ្រប់គ្រងវិញគឺបាននាំគ្នាសរសើរតារាស្រីរូបនេះមិនដាច់ពីមាត់នោះទេព្រោះតែការតបតែងខ្លួនរបស់នាងម្ដងនេះពិតជាស្អាតប្លែកហើយតាមទាំងស្រដៀងលីសានៅក្នុងក្រុម Blackpink ថែមទៀតផងចាចឹង Blackpink ចាក្រុមដែលកំពុងតែល្បីចាខ្លាំងមែនទែនតែម្ដងនៅកូរ៉េក៏ដូចជាទូទាំងចាថៃនឹងក៏កាត់ធ្វើចាផាត់មុខចាដូចចាជាមួយនឹងក្រុម Blackpink ផងដែរចាវាគាត់សំដែងនឹងការគ្រប់គ្រងចាចាអញ្ចឹងឥឡូវនេះសម្រាប់ព័ត៌មានជាបន្តទៀតចាតេតងទៅនឹងសិល្បៈរបស់ជើងចាក្នុងស្រុកវិញគឺចាអ្នកដែលកំពុងតែមានសក់ខ្លីហើយគេថាពិបាកលេងម៉ូតសក់នោះចាអាចទស្សនាបានជាមួយនឹងម៉ូតសក់របស់គុងច័ន្ទសីមុំចាដែលគាត់និយមលេងណាចាចឹងបើទោះបីជាតារាសម្ដែងស្រីគុងច័ន្ទសីមុំបានចាក់ឆ្ងាយពីពិភពសិល្បៈយូរប្រមាណឆ្នាំហើយមានក្រុមគ្រួសារយ៉ាងណាក៏ដោយតែនាងក៏នៅតែទទួលបាននូវភាពល្បីល្បាញមិនចាញ់តារាចាស្រីផ្សេងផ្សេងទៀតនោះទេជាស្ដែងតារាស្រីរូបនេះក៏តែងតែផ្លាស់ប្ដូរ styling ខ្លួនជាញឹកញាប់ដែលសុទ្ធតែសម្ដែងចាស់សម្លៀកបំពាក់និងសម្ភារៈ brand ជានិច្ចជាមួយនឹងតម្លៃថ្លៃមិនតែប៉ុណ្ណោះនាងគង់ច័ន្ទស្រីមុំក៏តែងតែលេងម៉ូតសក់មណយដែរដែលមិនជាន់គ្នាសម្បីតែម្ដងបើទោះបីជាសក់របស់នាងខ្លីដែលនាងនៅតែអាចលេងម៉ូតបានយ៉ាងស្អាតនិងទាក់ទាញមិនធម្មតាចាចឹងដែលមានសក់ខ្លីហើយគេថាវិបាកក្នុងការធ្វើម៉ូតអីនោះចាអាចទស្សនាជាមួយនឹងម៉ូតចារបស់គាត់ប្រមាណសម្រាប់នេះបានចាចាចឹងឥឡូវនេះដែរយើងក៏លើកមកមើលព័ត៌មានយើងជាបន្តទៀតដែលដាក់ចំណងជើងថាថ្លៃកបពេជ្រសូលីកាបង្អួតកាដូអលង្ការពេជ្រចាំងភ្នែកមុនថ្ងៃចូលឆ្នាំតារាចម្រៀងស្រីវ័យក្មេងទៅប្រឡូកក្នុងវិស័យសិល្បៈឡើងវិញពេជ្រសូលីកាមួយរយៈពេលហាក់ទទួលបានការចាប់អារម្មណ៍ខ្លាំងសារជាថ្មីលើវិថីដ៏ស្រស់ស្អាតនិងជាថកែស្រីល្បីទាំងរូបសម្រស់ស្រស់ផុសផង់ក្នុងការតែងខ្លួនហើយសូនិងសម្លៀកបំពាក់ព្រមទាំងគ្រឿងអលង្ការដ៏ប្រណិតទូយ៉ាងថ្មីៗនេះតារាស្រីរូបនេះបានរំលេចខ្លួនចូលរួមមង្គលការមិត្តភក្តិក៏ដោយកំធ្វើឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងជាមួយនឹងសម្រស់ក្នុងឈុតក្រហមឆ្អិនឆ្អៅអមជាមួយនឹងគ្រឿងអលង្ការសុទ្ធតែពេជ្រចែងចាំងតម្លៃរាប់ម៉ឺនដុល្លារបង្អួតភ្នែកមហាជនយ៉ាងណាបន្ទាប់ពីបានឃើញរូបភាពនិងសម្រស់របស់ពេជ្រសូលីកាអ្នកគាំទ្រក៏លន់មាត់ពោលឡើងស្រដៀងគ្នាថាចិត្តចូលឆ្នាំថ្មីពេជ្រសូលីកាបង្អួតសុទ្ធតែគ្រឿងអលង្ការពេជ្រតម្លៃរាប់ម៉ឺនចាជិះស្អាតពេជ្រសូលីកាចាដែលរូបសម្រស់គាត់គឺស្រស់ស្អាតធម្មជាតិតែម្ដងចាឥឡូវនេះក៏គាត់បង្អួតជាមួយនឹងគ្រឿងពេជ្ររបស់គាត់ដែលមានតម្លៃថ្លៃចារាប់ម៉ឺនដុល្លារឯណោះចាអញ្ចឹងក៏លើកមកមើលព័ត៌មានយើងចុងក្រោយអានេះវិញមួយទៀតចាតែដាក់ចំណងជើងថាសកុនកញ្ញាមុនថ្ងៃចូលឆ្នាំចេញរឿងគ្រោះចរាចរណ៍ទៅបងចឹងកញ្ញាអោកសុគន្ធកញ្ញាងារកម្ពុជាតារាចម្រៀងស្រីល្បីប្រចាំផលិតកម្មហងមាសបានធ្វើឲ្យមហាជនគ្រប់ស្រទាប់យុវវ័យមិនតិចនោះទេសរសើរមិនដាច់ពីមាត់ក្រោយរំលឹកវីដេអូជាង1នាទីបង្ហាញក្តីបារម្ភដល់សុវត្ថិភាពបងប្អូនប្រជាពលរដ្ឋក្នុងការធ្វើដំណើរទៅស្រុកកំណើតនេះឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខាងមុខនេះជំនួបនោះដែរតារាស្រីល្បីឈ្មោះរូបនេះក៏រំលឹកខ្លួនលើស្ពានជ្រោយចង្វាទី1រួចធ្វើការផ្សព្វផ្សាយនៃការចូលរួមគ្រប់ច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកស្លាកសញ្ញាចរាចរណ៍គំនូសសញ្ញាចរាចរណ៍នៅតាមដងផ្លូវស្ពានសាធារណៈទៅដល់សាធារណជនជាពិសេសអ្នកប្រើប្រាស់យានយន្តនិងទោចក្រយានយន្តនៅលើដងផ្លូវយ៉ាងណាមានឱកាសនេះផងដែរក៏សូមជូនពរឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរធ្វើដំណើរទៅកែអឋានស្រុកកំណើតគឺមានសុខសុវត្ថិភាពនិងជួបជុំបងប្អូនដោយសប្បាយរីករាយចា៎ហើយពី Channel នេះខ្ញុំក៏សូមជូនពរទៅដល់បងប្អូនប្រជាពលរដ្ឋយើងក្នុងឱកាសបុណ្យចូលឆ្នាំចាខាងមុខនេះផងដែរសូមជួបតែនឹងសុខសុវត្ថិភាពនៅតាមការផ្លូវធ្វើដំណើរទាំងការទៅនិងការវិលត្រឡប់មកវិញរបស់បងប្អូនផងដែរចា៎ចា៎ហើយជាមួយនឹងព័ត៌មានដែលជូនជម្រាបជូននៅនាងខ្ញុំក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនាជួបគ្នានៅវីដេអូក្រោយទៀតសូមមេត្តាគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាសូមមេត្តាគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាសូមមេត្តាគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នា